រស្មីដោយសារព្រះសូរិយាញាំងជន់លងកៃក្រមអាត្មារួញផនអន្តកាអង្គវិជាព្រះធរៈហើយបំភ្លឺលោកណាជន់ដែរងុយងងក្រុងអង្គីប្រញាប់ក្រោកឡើហើយមនីមនីស្ទងស្ទីតតួយងសេរីសូមនមស្ការថ្វាយបង្គំចំពោះព្រះត្រៃរតន៍ទាំង3ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសូមថ្វាយបង្គំចំពោះព្រះករណាព្រះធរណរៈគ្រប់ឋានានុក្រមទាំងក្នុងនិងក្រៅប្រទេសមួយលើក៏សូមចម្រើនពរដល់ពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលគណៈពេលនេះកំពុងតែតាមដានស្ដាប់នៅក្នុងកម្មវិធីអប់រំចិត្តបែបវិបស្សនាដែលផ្សាយបន្តផ្ទាល់រៀងរាល់ថ្ងៃសៅរ៍អាទិត្យម្លាម៉ោង8និងម៉ោង9យប់ដែលរៀបចំដោយមណ្ឌលបស្សនាចរៈព្រំដែនកំសំណហើយផ្សាយបន្តផ្ទាល់តាមរយៈស្ថានីយ៍វិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz ខ្ញុំកណ្ដាលអធិភាពទុំវិជនាដែលជាអ្នកសម្របសម្រួលក្នុងកម្មវិធីក៏បានវិលមកជួបកណ្ណាពុទ្ធបរិស័ទស្រីប្រុសទាំងអស់តាមពេលវេលានឹងម៉ោងដដែលហើយរាត្រីនេះក៏តែម្អងឯងទេកណ្ណាព្រះអង្គលីលីមព្រះអង្គជាប់ភារៈបន់កឋិននៅស្រុកដូច្នេះហើយសប្តាហ៍នេះក៏ព្រះអង្គវត្តមានអញ្ចឹងខ្ញុំកណ្ណាធម៌ភាពនឹងដំណើរការកម្មវិធីសប្តាហ៍មុនក៏ម្អងឯងហើយសប្តាហ៍នេះក៏ម្អងឯងដែរតែมันជាអ្វីទេសម្រាប់ដំណើរការកម្មវិធីហើយនឹងសូមប្រគេនបន់ជូនបន់កណ្ដាពុទ្ធបរិស័ទស្រីប្រុសផងមុននេះទើបតែបញ្ចប់ធ្វើការសម្ដែងពធនៅកម្មវិធីបន់សពគម្រប់ខួប7ថ្ងៃរបស់មាសកគ្រីរវណ្ណរាដែលជាសិស្សគុណរបស់ខ្ញុំកណាថ្មាអ្នកគាត់បានធ្វើការកិរិយានៅថ្ងៃច័ន្ទទី12វិច្ឆិកាដែលត្រូវនឹងថ្ងៃកោហើយថ្ងៃ13រោចខែអាសត់ណាឆ្នាំមុំឯសពស័កពុទ្ធសករាជ2559ហើយត្រូវចំថ្ងៃបុណ្យឯករាជ្យជាតិ9វិច្ឆិកាណាគ្រិស្តសករាជ2015
ហើយល្ងាចវិញគឺចម្រើនប្រិតហើយសំដែងពធទេសនាហើយគាត់មាននៅចន្ទមាយុ56ឆ្នាំដោយអកាលមរណៈនៃការអស់នៅចន្ទមាយុសង្ខារដោយសារបុណ្យរបស់គាត់បានបំពេញផងជាច្រើនហើយដោយសេសសល់នៅអកុសលវិបាកពីអតីតកម្មបច្ចុប្បន្នมันមានទេគឺមានកម្មជាអតីតឲ្យផលជាអកុសលវិបាកសល់កម្មវិជាតិមុនណាប៉ុន្តែគឺកុសលធម៌ទាំងឡាយណាដែលគាត់បានបំពេញបានធ្វើតាំងពីដើមរហូតមកក៏មានការច្រើនគាត់បានជ្រះថ្លានៅក្នុងការធ្វើទានផងហើយជាអ្នករក្សានសិលភ្ជាប់ជួនផងជាអ្នកបដិបត្តិនៅក្នុងកិច្ចសមាធិផងហើយនិងវិបស្សនាផងដែរហើយគាត់បានសិក្សាក្នុងសំណាក់ខ្ញុំគណៈអាត្មានេះរយៈពេល4ឆ្នាំ4ឆ្នាំជាងមកកើត2ខែគឺជាង4ឆ្នាំហើយការបដិបត្តិរបស់គាត់គឺមានការប្រព្រឹត្តទៅល្អប្រសើរហើយក្រុមគ្រួសាររបស់គាត់គឺជាអ្នកសមាធិដ្ឋិជាអ្នកជ្រះថ្លាក្នុងប្រតនត្រ័យគឺបរិបូរណ៍ដោយកុលសម្បត្តិគឺទៅគោលដែលមាននៅសមាធិដ្ឋិល្អហើយទាំងកូនប្រុសកូនស្រីកូនប្រសាប្រុសស្រីក្តីក៏ជាអ្នកមាននៅការជ្រះថ្លាក្នុងពុទ្ធសាសនាហើយក៏សុទ្ធតែជាអ្នកបដិបត្តិនៅក្នុងសមាធិផងដែរហើយបុណ្យកុសលទាំងបាមានក៏សូមវិបកវិញ្ញាណរបស់បាសកទទួលយកនៅអំណាចធម្មទានដែលបានបំពេញហើយខ្ញុំគណៈអាត្មាបានធ្វើហើយក៏ដូចជាសេចក្តីល្អនៃការគោរពចំពោះគ្រូអាចារ្យហើយជាទូទៅគឺគាត់សិស្សមួយបើគិតទៅថាជាសិស្សដ៏ល្អមួយរូបដែលអាចចាត់ទុកថាជាសិស្សល្អមួយរូបល្អទាំងផ្លូវកាយល្អទាំងផ្លូវវាចាល្អទាំងផ្លូវចិត្តល្អដោយការគោរពល្អដោយកាយគឺមានការអោនលំទោនគោរពចំពោះគ្រូអាចារ្យតាំងពីសិក្សាស្គាល់រហូតដល់គាត់មកទល់នឹងការអស់ជនមេយុសង្ខាមួយទៀតគឺស្អាតនៅវាចាគឺមិនដែលពោលអ្វីអាក្រក់អំពីគ្រូឬក៏និយាយតាមគ្រូអាក្រក់ពីគ្រូចេះចុះក៏មិនមានដែរហើយមានផ្លូវចិត្តគឺការអោនលំទោនគោរពយកចិត្តទុកដាក់ស្ដាប់អវាទណែនាំរបស់គ្រូចាដោយល្អហើយល្អនេះក៏ល្អពិតប្រាកដមិនមែនល្អសុបនិមិត្តឬក៏ល្អคล้ายคล้ายទេល្អពិតល្អត្រង់ថានៅនឹងមុខក៏ល្អក្រោយខ្នងគ្រូក៏ល្អសិស្សខ្លះល្អតែនឹងមុខគ្រូឯងប៉ុន្តែក្រោយខ្នងគ្រូគឺអាក្រក់មិនគោរពតាមអាវាទគ្រូនិយាយដើមគ្រូបៀតបៀនចំពោះគ្រូអាចារ្យខ្លួនឯងក៏មានដែរអញ្ចឹងមិនអាចចាត់ទុកថាជាសិស្សល្អបានប៉ុន្តែដោយឡែកដែលខ្ញុំគណៈអាត្មាបានបង្រៀនគាត់រហូតមកទល់នឹងគាត់បានអស់នៅអាយុសង្ខារគឺគាត់ជាសិស្សមួយដ៏ល្អក្នុងចំណោមសិស្សមួយចំនួនដែរហើយជាអ្នកប្រព្រឹត្តប្រតិបត្តិនៅធម៌វិន័យដ៏ប្រសើរនិយាយទៅបើយើងពោលអំពីសិស្ស
គាត់ជាសិស្សដែលមានកតញ្ញូចំពោះគ្រូអាចារ្យដ៏ច្រើនហើយជាអ្នកស្ដាប់នៅដំបូលមាននៅគ្រូអាចារ្យហើយព្យាយាមឲ្យអស់ពីលទ្ធភាពដែលខ្លួនឯងមានគឺព្យាយាមប្រតិបត្តិតាមអ្វីដែលគ្រូអាចារ្យបានប្រាប់បានណែនាំបានបញ្យលហើយមកគិតពីគុណធម៌របស់គាត់គឺគាត់បានបដិបត្តិសមាធិដល់ឧបេក្ខាចិត្តហើយក៏ប្រព្រឹត្តចូលទៅក្នុងវិបស្សនានៅក្នុងការពិចារណាឃើញនៅខន្ធទាំងឡាយ5និងត្រៃលក្ខធម៌ទាំង3ផងដែរអញ្ចឹងរូបរាងកាយបាត់បង់ទៅក៏ពិតមែនប៉ុន្តែសេចក្តីល្អរបស់គាត់មិនបានបាត់បង់ទៅនោះទេណាគឺគាត់បានធ្វើអ្វីដែលជាទីពឹងទីពំនាក់អាស្រ័យរបស់គាត់រួចរាល់ទៅហើយដូច្នេះហើយគឺអ្វីដែលជាការបំពេញនេះគឺនៅសល់តែតួនាទីគ្រួសារកូនចៅរបស់គាត់បានធ្វើបន់ធ្វើកុសលដើម្បីជាកិច្ចឧទ្ទិសបន់កុសលតាមប្រពៃណីពុទ្ធសាសនាហើយខ្ញុំគណៈអាត្មាក៏ជាការចូលរួមក្នុងនាមជាគ្រូជាបាជារបស់គាត់មួយរូបដែលផ្ដល់នៅកំណើតគឺចំណេះដឹងពន្លឺគឺប្រាជ្ញាគឺគុណធម៌มันបានផ្ដល់កំណើតគឺការកើតឲ្យគាត់ប៉ុន្តែក៏ជាអ្នកផ្ដល់នៅកំណើតគឺចំណេះដឹងគុណធម៌និងសុភវធម៌ទាំងឡាយឲ្យគាត់ដូច្នេះក៏រួមចំណែកក្នុងការបំពេញបុណ្យកុសលតាំងពីថ្ងៃគាត់ស្លាប់រហូតមកទល់នឹង7ថ្ងៃនេះហើយយើងពិចារណាទៅតាមសង្ខារធម៌របស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ថាសម្ដែងវាជាធម្មតាទេកិរិយាកើតនិងកិរិយារលត់នៃសព្វសត្វទាំងឡាយប្រព្រឹត្តទៅតាមសង្ខារធម៌មកទោះបីជាអបញ្ញាវិសង្ខាក្តីឬក៏បញ្ញាវិសង្ខាក្តីសម្រាប់ជនប្រុសស្រីដែលកើតមានឬក៏ចំពោះសង្ខារទាំងឡាយជាឧបាទនកសង្ខារក្តីអនុបាទនកសង្ខារក្តីសង្ខារទាំងឡាយដែលមានវិញ្ញាណក្តីគ្មានវិញ្ញាណក្តីសត្វតែកើតហើយរលត់អស់ទៅសូន្យទៅគ្មាននរណាអាចជៀសផុតត្រៃភពទាំង3នេះគឺប្រព្រឹត្តទៅដោយលក្ខណៈមិនទៀងតែងតែប្រែប្រួលប្រកបដោយសេចក្តីទុក្ខមិនមែនជារបស់ខ្លួនចឹងហើយបានពុទ្ធជាអង្គម្ចាស់កំឲ្យយើងប្រមាទរស់នៅរាល់ថ្ងៃទាំងហើមនៅមានសេចក្តីល្អត្រូវខំប្រឹងធ្វើឲ្យហើយកុំបណ្ដែតបណ្ដោយខ្លួនពេលវេលាឲ្យកន្លងទៅព្រោះជីវិតរបស់យើងសេចក្តីស្លាប់គឺវាទៀងពិតប្រាកដប៉ុន្តែពេលវេលាស្លាប់គឺវាមិនទៀងទាត់ទេអ្វីដែលមិនទៀងទាត់នឹងហើយទើបយើងព្យាយាមធ្វើសេចក្តីល្អឲ្យច្រើនក្នុងជីវិតជាប្រចាំថ្ងៃរបស់យើងតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែសម្ដែងផ្ដែផ្ដាំមុនព្រះអង្គយាងព្រះនិព្វានញាថាអន្តតិមិភិកវេអមន្តយាខយវយៈធម្មាសង្ខារាអបបមាទេញសម្បាទេថាពុទ្ធព្រះអង្គលោកផ្ដែផ្ដាំថាមនីភិក្ខុទាំងឡាយតថាគតសូមផ្ដាំអ្នកទាំងឡាយជាចុងបំផុតណាស់ហើយថាសង្ខារទាំងឡាយមិនទៀងទេមានកិរិយាកើតឡើងហើយនឹងរលត់ទៅវិញជាធម្មតាកិច្ចការទាំងឡាយឯណាដែលមិនទាន់បានបំពេញមិនទាន់បានធ្វើឲ្យកើតឡើងអ្នកទាំងអស់គ្នាគប្បីប្រព្រឹត្តគប្បីប្រតិបត្តិឲ្យកើតឡើងប្រយោជន៍ទាំងឡាយឯណាដែលបានបំពេញឲ្យកើតឡើងហើយគប្បីព្យាយាមរក្សាព្យាយាមធ្វើឲ្យរឹងរិតតែល្អប្រសើរកើតឡើងថែមទៀតព្រោះសង្ខារធម៌មិនទៀងទេដោយសេចក្តីមិនប្រមាទណា
ការរស់នៅនឹងគឺផ្ដាំចុងក្រោយរបស់ពុទ្ធទី1គឺអបមាទធម៌មិនឲ្យប្រមាថក្នុងការរស់នៅទី2គឺឲ្យសង្វេគតក់ស្លុតចំពោះសង្ខារធម៌ទាំងឡាយមិនទៀងទី3គឺត្រូវតែព្យាយាមប្រព្រឹត្តសេចក្តីល្អតាន់ជីវិតនៅមាននេះជាអ្វីដែលយើងត្រូវគិតព្រោះមនុស្សយើងរស់នៅកើតនឹងស្លាប់ទ្រព្យសម្បត្តិគ្រួសារប្តីប្រពន្ធកូនចៅទាំងអស់គឺវាកើតជួបនឹងព្រាត់ដូច្នេះហើយយើងត្រូវត្រៀមលក្ខណៈរបស់យើងកុំចាំដល់ពេលបានដឹងខ្លួនអានឹងយឺតពេលហើយអញ្ចឹងត្រូវត្រៀមលក្ខណៈបំពេញសេចក្តីល្អជាទីពឹងពំនាក់របស់ខ្លួនឲ្យហើយតើនៅមានឱកាសនៅមានពេលវេលាសម្រាប់បំពេញសម្រាប់ធ្វើនេះគ្រាន់តែប្រគេននឹងជម្រាបជូនប៉ុណ្ណឹងហើយវិលមកកាន់កម្មវិធីយើងវិញរឿងដំណឹងនៃការសិក្សាបាក់វគ្គសម្រាប់ថ្ងៃ8រោចខែកដឹកឆ្នាំមមែសពស័កពុទ្ធសករាជ2559នឹងត្រូវជាថ្ងៃទី3ខែធ្នូគ្រិស្តសករាជ2015កម្មវិធីបើកវគ្គហ្នឹងគឺយើងដំណើរការ10ថ្ងៃចាប់ពីថ្ងៃទី8រោចខែកដឹកទៅតែម្ដងថ្ងៃសកលគឺយើងថ្ងៃ3ខែធ្នូឬគឺយើងថាថ្ងៃ3ខែ12 2015កណៈពុទ្ធបរិស័ទអាចនិមន្តអញ្ជើញចូលរួមសិក្សាប្រតិបត្តិបានហើយយើងក៏បានទទួលដំណឹងពីតាមបណ្ដាខេត្តមួយចំនួននិងតាមទីកន្លែងផ្សេងៗមួយចំនួនដែរដែលបានឲ្យដំណឹងមកតាមប្រព័ន្ធទូរស័ព្ទដើម្បីប្រាប់ជាដំណឹងមុននឹងហើយខ្ញុំគណៈអាត្មាក៏ប្រកាសជាដំណឹងយូរហើយដែរអញ្ចឹងហើយគណៈពុទ្ធបរិស័ទដែលមានបំណងសម្រាប់សិក្សាបដិបត្តិនឹងសូមផ្ដល់ដំណឹងឲ្យឆាប់បន្តិចមកពួកយើងឥឡូវនេះយើង4កាលទៅហើយអញ្ចឹងចូល4កើតខែកដឹកទៅហើយហើយយើងបើកវគ្គនៅ8រោចខែកដឹកអញ្ចឹងនៅក្នុងខែនេះគឺយើងណាពាក្យបាំងតខែ11នឹង1គឺយើងនឹងដល់ហើយអញ្ចឹងហើយសំខាន់ណាពុទ្ធបរិស័ទដែលមានបំណងសិក្សារៀនសូត្រហ្នឹងគឺសុំពីសប្តាហ៍អីទៀតនឹងសុំឲ្យបានដំណឹងជាទូទៅផងងាយស្រួលគណៈកម្មការនយោក៏ដូចជាខ្ញុំគណៈអាត្មារៀបចំចាត់ចែងនៅកម្មវិធីសិក្សាប្រគេននឹងជួនឲ្យបានជ្រាបលំអិតពីកិច្ចការទាំងអស់នឹងងាយស្រួលក្នុងការរៀបចំសណ្ដាប់ធ្នាប់នឹងការងាយស្រួលរៀបចំនៅកិច្ចការដែលយើងត្រូវសិក្សាបដិបត្តិកុំឲ្យមានភាពច្បូកច្បល់នឹងដែលយើងហៅថាជៀសវាងនៅភាពរញ៉េរញ៉ៃនោះអញ្ចឹងសូមផ្ដល់ដំណឹងផងឲ្យប្រព័ន្ធទូរស័ព្ទដែលអាចផ្ដល់ដំណឹងមកបានគឺប្រព័ន្ធទូរស័ព្ទពីប្រព័ន្ធទី012 23 25 61ហើយមួយប្រព័ន្ធទៀត016 72 53 23នឹងអាចទំនាក់ទំនងសួរព័ត៌មានអំពីសំណាក់គណៈកម្មការនយោបាយនៃមណ្ឌលវិបស្សនាទរៈព្រំដែនកំសំណងឲ្យទីតាំងដែលយើងសិក្សានឹងគឺយើងសិក្សានៅទីមណ្ឌលវិបស្សនាទរៈព្រំដែនកំសំណងតែម្ដងគឺដែលមានទីតាំងនៅភូមិក្អមសំណរឃុំក្អមសំណរស្រុកលើកដែកខេត្តកណ្ដាលហើយក្អមសំណរហ្នឹងពុទ្ធបរិស័ទមួយចំនួនហ្នឹងអត់បានស្ដឹងទេថាមិនដឹងនៅឯណានៅឯណេឮតែក្អមសំណរក្អមសំណរប៉ុន្តែមិនដឹងនៅទីណាកន្លែងណាក្អមសំណរហ្នឹងគឺស្ថិតនៅក្នុងស្រុក
លើកដៃខេត្តកណ្ដាលហើយបើយើងធ្វើដំណើរពីភ្នំពេញយើងអាចធ្វើដំណើរតាមផ្លូវជាតិលេខ1នៅផ្លូវជាតិលេខ1ទៅអ្នកលឿងហើយអ្នកលឿងគឺយើងមិនឆ្លងស្ពានអ្នកលឿងទេគឺនៅត្រើយខាងលិចទៅត្រង់រហូតពីអ្នកលឿងនឹងទៅប្រហែលជាជាង40គីឡូម៉ែត្រទៀតគឺយើងដល់ណាគឺនៅជាប់ព្រំប្រទល់កម្ពុជាវៀតណាមតែម្ដងអញ្ចឹងកណ្ដាលពុទ្ធបរិស័ទបើគិតពីចម្ងាយពីភ្នំពេញទៅដល់ទីមណ្ឌលបស្សនាហ្នឹងគឺជាង100គីឡូណា100គីឡូជាងអញ្ចឹងកណ្ដាលពុទ្ធបរិស័ទដែលមានបំណងក្នុងការចូលរួមសិក្សាបដិបត្តិហ្នឹងគឺសូមជ្រាបជាព័ត៌មានប៉ុណ្ណឹងហើយមួយទៀតគឺវគ្គសិក្សាសម្រាប់ការបណ្ដុះបណ្ដាលនៅគ្រូផ្នែកវិបស្សនាដែលមាននៅចំណេះជំនាញនិងឧបនិស្ស័យអសស្រ័យដែលសំគាល់សម្រាប់ការបណ្ដុះបណ្ដាលឲ្យទៅជាអ្នកបង្ហាត់បង្ហាញនិងអាចជួយផ្សព្វផ្សាយផ្នែកវិបស្សនាក៏ដូចជាកិច្ចបដិបត្តិដល់សាធុជនដទៃទៀតនោះយើងធ្វើនៅក្នុងខែធ្នូនឹងដែរបន្ទាប់ពីវគ្គ10ថ្ងៃនឹងទៅប្រហែលជាយើងសម្រាប់មួយសប្តាហ៍ឬក៏ពីរសប្តាហ៍គឺយើងនឹងចាប់ផ្ដើមបន្តវគ្គទី2គឺវគ្គសម្រាប់បណ្ដុះបណ្ដាលសម្រាប់ហៅថាបណ្ដុះបណ្ដាលគ្រូកុសលសម្រាប់គ្រូឲ្យមានចំណេះជំនាញហើយលក្ខខណ្ឌឬក៏ការជ្រើសរើសក្នុងកិច្ចការសិក្សានោះសម្រាប់នៅវគ្គគ្រូនោះវគ្គទូទៅ10ថ្ងៃខាងមុខនេះມັນនិយាយទេប៉ុន្តែនិយាយពីរឿងវគ្គគ្រូគឺມັນទៀមទាកម្រិតវប្បធម៌អត់ដល់មកសិក្សាឬក៏មានសញ្ញាបត្រថ្នាក់នេះថ្នាក់នោះឯងអត់ទេគឺយកនៅសភាវគ្គគឺសញ្ញាឃើញនៅសភាវគ្គពិតនឹងពិតឃើញពិតដោយការបដិបត្តិផ្ទាល់ពួកយើងមិនមែនសិក្សាបដិបត្តិអ្វីក្រៅអំពីសមាធិនិងវិបស្សនាអញ្ចឹងយើងយកនៅសភាវៈធម៌ពុទ្ធឯគុណធម៌ដែលយើងជ្រើសរើសគឺយកនៅអបនាចិត្តឬក៏យើងថាអបនាឈានជាចំណែកនៃបឋមឈានអញ្ចឹងចាប់ជ្រើសរើសយកពីបឋមឈានទៅអ្នកដែលអាចបដិបត្តិបានដល់បឋមឈានហើយនឹងបន្តការបណ្ដុះបណ្ដាលបន្ថែមនឹងសម្រាប់ការសិក្សារៀនសូត្របដិបត្តិហើយការសិក្សានឹងមិនជាទូទៅទេសម្រាប់វគ្គ10ថ្ងៃទូទៅប៉ុន្តែសម្រាប់វគ្គគ្រូនឹងប្រហែលជាត្រូវសិក្សា2សប្តាហ៍ណា2សប្តាហ៍ព្រោះមេរៀនដែលត្រូវសិក្សានឹងពន្យល់នឹងលម្អិតអំពីកិច្ចការសិក្សាបដិបត្តិនឹងគឺរៀនត្រឹមតែ10ថ្ងៃឬក៏មួយសប្តាហ៍គឺមិនអស់ទេអញ្ចឹងហើយគឺប្រហែលជាត្រូវសិក្សារយៈពេល2សប្តាហ៍ត្រូវអាចជាការសំគួរក្នុងការទទួលយកបាននៅចំណេះចំណាយនឹងបាននឹងប្រគេនជំរាបជូនហើយបញ្ជាក់ម្ដងទៀតថាប្រព័ន្ធទូរស័ព្ទសម្រាប់ទំនាក់ទំនងគឺ012 23 25 61ហើយមួយប្រព័ន្ធទៀត016 72 53 23អញ្ចឹងអាចទំនាក់ទំនងសួរព័ត៌មានបន្ថែមបានហើយឥឡូវនេះខ្ញុំមកកណ្ដាលសូមត្រាស់ស្វាគមន៍កណ្ដាលបងគ្រូហើយសូមត្រាស់ស្វាគមន៍ព្រះវិលីនក្នុងមិត្តស្ថាបខ្ញុំកណ្ដាល
គណៈកម្មការនយោបាយមណ្ឌលសាសនាព្រះជុំតែនក៏អមសំណរមនសិការដោយកម្មវិធីសម្រាប់ថ្ងៃនេះខ្ញុំកាន់តែសម្បាទនេះសូមឱកាសសម្ដីនិងសម្ដែងនៅទឹកចិត្តដែលរួមនៅក្នុងមរណទុក្ខរបស់តំសម្បាទព្រៀលវណ្ណរាដែលជាសង្ឃរួមគ្រូហើយក៏បានទទួលនៅមរណភាពក្នុងការកន្លងទៅនេះ7ថ្ងៃទៅថ្ងៃនេះក្នុងនាមខ្ញុំកាលាខ្ញុំបាននិងលោកឯកតានៅទីមណ្ឌលបាសនាគុរៈទាំងអស់គ្នាសូមសម្ដែងនៅទឹកចិត្តចូលរួមដោយកក់ក្ដៅនៅក្នុងកិច្ចទាំងឡាយមានកិច្ចតែមរណៈបូជាព្រមទាំងកិច្ចទាំងឡាយដែលត្រូវបំពេញនាថ្ងៃ7ថ្ងៃនេះហើយបុណ្យកុសលដែលខ្ញុំកណ្ដាលខ្ញុំបាននឹងអរគុណនៅទីមណ្ឌលនេះសូមលើកុសលនេះជូនដល់បដិសន្ធិវិញ្ញាណរបស់ឧបាសកគ្រីវណ្ណរាសូមឲ្យបានទទួលនៅកុសលនេះកាលណាសោយសុគតិភពនិងជានិស្ស័យទៅកាន់ទីរំលឹកទៅនៃសេចក្តីទុកសូមសម្ដែងទឹកចិត្តនមោទនីដល់ពុទ្ធកុសលធម៌របស់ភរិយាដែលជាឧបាសិកាឧបផល្លាបុត្រាបុត្រីទាំងអស់ដោយអំណាចនៃគុណធម៌របស់ឧបាសិកាបុត្រីបុត្រាហើយបានជានៅក្នុងសិទ្ធិភាពដែលគួរឲ្យសង្កេតនេះឧបាសិកានិងបុត្រីបុត្រាហាក់បីដូចជាជ្រាបនៅក្នុងវត្ថុភាពនឹងនៅក្នុងកិច្ចទាំងឡាយសូមសំណាច់ទៅវិញហើយឥឡូវខ្ញុំរូបទៀតតែម្ដងដែលកំពុងតែរង់ចាំនឹងចោះដោយម៉ោងពេលដល់ទីបញ្ចប់ហើយក៏មិនបន្តទៅទៀតទេហើយក៏សូមប្រគិនបនកសលកណាពុទ្ធបស័តសិរីប្រុសទាំងអស់ទាំងក្នុងនិងក្រៅប្រទេសក៏សូមឲ្យជួបប្រទះសម្បកបតាសេចក្តីសុខគ្រប់ប្រការហើយមានប្រាជ្ញាជាសមាទិដ្ឋិគ្រប់អង្គគ្រប់គ្នាហើយខ្ញុំកណាត្មាភិបទុំិច្ចនាកណាព្រះអង្គនីលីមសូមលំអរកាយក្រាបថ្វាយបង្គំលាចម្រើនពរលាហើយជួបគ្នានៅថ្ងៃសៅរ៍សប្តាហ៍ក្រោយតាមពេលវេលានាំដដែលសូមអរប្រគុណនិងសូមអរគុណអង្គអោព្រះគុណព្រះករណាសាវេងសង្ឃស្ដាដប្រណិតវិញ្ញាណសាញ់ធោលពេញចិត្តបញ្ហាជីវិតរបងសិតព្រាងធោព្រីមដោជាអញ្ញារមឹកកំឆ្កាវាយកំចាប់កេងឡើងតណ្ហាវិនិបត្តិរសាយរសាត់